បងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel មុំសៀសាជាថ្មីជាទូទៅខ្ញុំតែងតែលើកយករូបមន្តនិងគន្លឹះដើម្បីថែរក្សាសម្រស់សុខភាពនិងអនាម័យស្ត្រីវីដេអូថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនអំពីវិធីប្រើដំឡូងបារាំងសម្រាប់បំបត្តិស្នាមអុចខ្មៅជាប់មុខនិងបំបត្តិស្នាមជ្រុយជ្រួញនៅលើផ្ទៃមុខរូបមន្តនេះអាចប្រើបានទាំងបុរសនិងស្ត្រីនិងគ្រប់ប្រភេទស្បែកអ្វីដែលបងប្អូនត្រូវការគឺដំឡូងបារាំងតែមួយមើមតែប៉ុណ្ណោះបន្ទាប់ពីលាងសម្អាតឲ្យបានស្អាតល្អហើយចាប់ផ្ដើមឈូសនិងត្រងយកទឹកដំឡូងបារាំងមានអង់ស៊ីមខាត់ស្បែកដែលជួយធ្វើឲ្យស្បែកសភ្លឺថ្លាយ៉ាងមានប្រសិទ្ធភាពបំបត្តិរាល់បញ្ហាស្បែកទាំងអស់ដូចជាស្នាមអុចរុយជាំមុខបំបត្តិស្នាមខ្មៅនៅក្រោមភ្នែករបស់អ្នកអាចទទួលបានភាពស្រស់ស្អាតទាំងនេះបានដោយលាបជារៀងរាល់ថ្ងៃត្រឹមតែ7ថ្ងៃអ្នកនឹងឃើញលទ្ធផលគួរឲ្យកត់សម្គាល់រូបមន្តនេះក៏ជួយរឹតបន្តឹងនិងបំបត្តិស្នាមជ្រុយជ្រួញនៅលើផ្ទៃមុខរបស់អ្នកផងដែរបន្ទាប់ពីយើងទទួលបានទឹកដំឡូងបារាំងយើងត្រូវដាក់វាជាមួយទឹកក្តៅហើយត្រូវកូររហូតទាល់តែវាខាប់លាបល្បាយនេះថ្នមនៅលើមុខរបស់អ្នកហើយទុកចោលរយៈពេល15ទៅ20នាទីឬរហូតដល់ស្ងួតលាងមុខចេញជាមួយទឹកធម្មតាលាបក្រែមផ្ដល់សំណើមដល់មុខរបស់អ្នកប្រើរូបមន្តនេះជារៀងរាល់ថ្ងៃសម្រាប់គន្លឹះទី2ដើម្បីកម្ចាត់មុនស្នាមអុចខ្មៅនិងធ្វើឲ្យស្បែកសភ្លឺថ្លាបានលឿនក្នុងរយៈពេលដ៏ខ្លីអ្វីដែលអ្នកត្រូវធ្វើគឺគ្រាន់តែដាក់ដំឡូងបារាំង1ស្លាបព្រាបាយជាមួយនឹងទឹកក្រូចឆ្មា1ស្លាបព្រាបាយហើយលាបវានៅលើមុខរបស់អ្នកទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកលាងជម្រះចេញជាមួយទឹកធម្មតាអនុវត្តរូបមន្តនេះ3ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលល្អបំផុតសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនកុំភ្លេចចុច like ចុច share និងចុច subscribe YouTube Channel របស់នាងខ្ញុំផងណាសូមអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយទៀត